ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដោយសឿងភិរៈកូវីដ19ក្លឹបអ្នកកសែតកម្ពុជាស្នើឲ្យអ្នកសារព័ត៌មានរក្សាគុណភាពសម្ដីដើម្បីប្រឆាំងព័ត៌មានក្លែងក្លាយ ទូតអាមេរិកជួបពិភាក្សាជាមួយអង្គការសង្គមស៊ីវិលមុនពេលប្រារព្ធខួប72ឆ្នាំទិវាសិទ្ធិមនុស្សអន្តរជាតិចិនបោះដៃរកប្រធានាធិបតីជាប់ឆ្នោតថ្មីលោកជូបៃដិនក្រុមអង្គការក្រៅរដ្ឋាភិបាលបរិហារលើអំពើហិង្សាប្រឆាំងជនអន្តោប្រវេសន៍នៅតាមព្រំដែនសហភាពអឺរ៉ុប លោកអ្នកស្ដាប់ជាទីមេត្រីក្លឹបអ្នកកសែតកម្ពុជានៅថ្ងៃទី 19 ខែធ្នូនេះបានរៀបចំវេទិកានិពន្ធនាយកលើកទី 17 ស្ដីពីសារព័ត៌មាននៅក្នុងបរិបទជំងឺរាតត្បាតសកលនិងព័ត៌មានខ្លាំងៗនៅក្នុងឱកាសនោះប្រធានក្លឹបអ្នកកសែតកម្ពុជាលើកឡើងថា ទោះជាមានករណីបាត់ប្រទេសឬបាត់ផ្នែកណាមួយនៃទីក្រុងដោយសារកូវីដ-19ក៏ដោយអ្នកសារព័ត៌មានត្រូវធានាថាសំណេររបស់ខ្លួននៅតែរក្សាបានភាពច្បាស់លាស់ត្រឹមត្រូវនិងគ្រប់ជ្រុងជ្រោយយើងស្ដាប់អេងគឹមហុង សំណែអ្នកសារព័ត៌មានអ្នកសារបានភាពច្បាស់លាស់ត្រឹមត្រូវនិងគ្រប់ជ្រុងជ្រោយរួមចំណែកសំខាន់ណាស់ក្នុងការប្រឆាំងព័ត៌មានក្លែងក្លាយនៅក្នុងបរិបទជំងឺរាតត្បាតសកលនេះគឺជាការគូបញ្ជាក់របស់លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាដែលបានថ្លែងនេះឱកាសវេទិកានិពន្ធនាយកលើកទី 17ការនិងវិវត្តឲ្យទាន់តាមបច្ចេកវិទ្យាបច្ចេកវិទ្យាដែលមានតម្លៃជាចាំបាច់សម្រាប់រដ្ឋាភិបាលដែលត្រូវធ្វើការពីចម្ងាយនៅក្នុងករណីបាត់ប្រទេសឬបាត់ផ្នែកណាមួយនៃប្រទេសការលើកឡើងរបស់លោកប៉ែនបូណាយ៉ាងដូចនេះមិនឆ្ងាយពីសារលិខិតរបស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីនាឱកាសវេទិកានិពន្ធនាយកលើកទី 17នេះទេលើពីនេះលោកហ៊ុនសែនបានស្នើឲ្យស្ថាប័នព័ត៌មានទាំងអស់យកចិត្តទុកដាក់សហការជាមួយនឹងក្រសួងស្ថាប័
ដែលអញ្ជើញជីអធិបតីបិទវេទិកានិពន្ធយុគលើកទី15បានលើកឡើងថានៅក្នុងបរិបទជំងឺកូវីដ-19នេះអ្នកកសែតកម្ពុជាបំពេញទូនាទីបានយ៉ាងល្អនៅក្នុងការបន្សាព័ត៌មានខ្លាំងខ្លាយតែបញ្ហានៅត្រង់កង្វះកិច្ចសហការពីប្រភពដែលជាអញ្ញាធមមានសមត្ថកិច្ចបន្ថែមលើនេះរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានបង្ហាញចំហគាំទ្រចំពោះលទ្ធភាពនៃការផ្តល់វ៉ាក់សាំងបង្ការកូវីដ-19ដល់អ្នកសារព័ត៌មានផងដែរ ក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃនេះបានចេញលិខិតកាយសម្រួលវិធានការសុខាភិបាលនឹងការធ្វើចាត់តឡៃសារិយាពេល14ថ្ងៃពេញចំពោះអ្នកការទូតនិងមន្ត្រីអង្គការអន្តរជាតិដែលកាន់ទិដ្ឋាការទូតអចលមកក្នុងប្រទេសកម្ពុជាចំណុចសំខាន់មួយចំនួនដែលតម្រូវឲ្យអ្នកកាន់ទិដ្ឋាការការទូតអនុវត្តនៅក្នុងពេលកូវីដ-19នេះរួមមានដូចជាការធ្វើចាត់តឡៃសារិយាពេល14ថ្ងៃឲ្យបានត្រឹមត្រូវមានវិញ្ញាបនបត្របញ្ជាក់សុខភាពដែលបញ្ជា
ក្នុងចំណោមអ្នកឆ្លងដែលបានរកឃើញចំនួន365នាក់ក្នុងប្រតិកម្មពុជាបានកើនឡើងដល់335នាក់ក្នុងចំណោមអ្នកឆ្លងដែលបានរកឃើញចំនួន306ហុកសពីរនាក់ក្នុងនោះអ្នកឆ្លងកូវីដ-19ក្នុងព្រឹត្តិការណ៍សហគមន៍23វិច្ឆិកាមានចំនួន61នាក់មកដល់ពេលនេះគឺមាន30នាក់បានជាសះស្បើយពីមេរោគកូវីដ-19 លោកកឹមសុខាបានបញ្ជាក់នៅថ្ងៃសុកម្សិលមិញថាលោកបានពិភាក្សាជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងបញ្ហាវ៉ាក់សាំងប្រឆាំងកូវីដ-19ដោយលោកបានស្នើសុំឲ្យប្រទេសអ្នកមានជួយផ្តល់វ៉ាក់សាំងដល់ប្រជាពលរដ្ឋខ្មែរ ការបញ្ជាក់របស់លោកកឹមសុខាតាមរយៈទំព័រ Facebook នេះគឺបន្ទាប់ពីលោកបានជួបលោកឯកអគ្គរដ្ឋទូតអូស្ត្រាលីនៅក្នុងផ្ទះរបស់លោកនៅថ្ងៃសុកម្សិលមិញក្នុងនោះលោកកឹមសុខាក៏អះអាងថាលោកបានសរសេរលិខិតផ្ញើទៅការរដ្ឋាភិបាលនៃប្រទេសខ្លះនឹងបានជួបផ្ទាល់ជាមួយឯកអគ្គរដ្ឋទូតតំណាងប្រទេសមួយចំនួនរួចហើយដើម្បីស្នើសុំវ៉ាក់សាំងប្រឆាំងកូវីដ-19នេះ
ជំរាបជូនថាកន្លងមកលោកកឹមសុខាក៏បានប្រកាសគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងគម្រោងទិញវ៉ាក់សាំងប្រឆាំងកូវីដ-19ចែកដល់ពលរដ្ឋខ្មែរដោយឥតគិតថ្លៃ ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាលោកផាត្រិកមឺហ្វីនិងឧបការីរងទទួលបន្ទុកការិយាល័យលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងាររបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានជួបពិភាក្សាជាមួយតំណាងអង្គការសង្គមស៊ីវិលមួយចំនួននៅកម្ពុជាជំនួបដែលធ្វើឡើងកាលពីថ្ងៃសុក្រកន្លងទៅ ធ្វើឡើងនៅមុនពេលដែលក្រុមអង្គការសង្គមស៊ីវិលចំនួន50បីគ្រងនឹងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី20ធ្នូស្អែកនេះវ៉ាសំណប់ជូនព័ត៌មានជំនួបដែលធ្វើឡើងកាលពីថ្ងៃសុក្រទី18ធ្នូនេះបានពិភាក្សាគ្នាយ៉ាងសំខាន់ទៅលើបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានិងបញ្ហាផ្សេងៗទៀតយោងតាមសេចក្តីប្រកាសនៅលើគណនី Facebook ផ្លូវការរបស់ស្ថានទូតអាមេរិកប្រចាំនៅទីក្រុងភ្នំពេញបានឡើងថាកិច្ចពិភាក្សានេះបានថ្លែងថានៅក្នុងជំនួបនេះភាគីទាំងពីរបានពិភាក្សាគ្នាទៅលើបញ្ហាសិទ្ធិសេរីភាពនៃការជួបប្រជុំរបស់ប្រជាពលរដ្ឋជាពិសេសការជួបប្រជុំនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូដែលក្រុមអង្គការសង្គមស៊ីវិលចំនួន50បីក្រុមធ្វើនៅថ្ងៃទី20ខែធ្នូខាងមុខនេះលោកមេសវ៉ាត់បានបន្តថាកិច្ចពិភាក្សាក៏បានផ្ដោតសំខាន់ទៅលើការកាត
ដោយសារតែរឿងនេះទើបលោកស្កតបូស៊ីបានចេញសេចក្តីថ្លែងការណ៍ដោះស្រាយចំនួនដីធ្លីរបស់រដ្ឋាភិបាលកម្ពុជាបញ្ហាការបណ្តេញប្រជារដ្ឋចេញពីដីធ្លីនិងចងក្រោយគឺបញ្ហាសេរីភាពសារព័ត៌មានជាដើមបើតាមលោកមេសុវត្តនៅក្នុងកិច្ចពិភាក្សានេះលោកស្កតបូស៊ីឧបការីរងទទួលបន្ទុកការិយាល័យលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងាររបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានកត់សម្គាល់ពីការធ្លាក់ចុះនៃសេរីភាពនៃការជ
nâng ai dạc kẻ ở rốt tụt tụt xa rốt ám rơi bởi trăm nơi Campuchia lô Patrick Mofi chùa mùi đầm nàng cổng ông ca xung cung xì vơ Campuchia ní bàn thư lãng nơi bị thay môn đại cổng ông ca xung cung xì vơ chùm nôn 27 cổng nâng riêng trăm pra rốt bị thi ốp ổ xa tốt tì viên sư thê mânu ổn rạ chít đọc thân nú khốp lực tì chất sập bí nơi thay ạ tất tì mà phê thân nú ní bà tù bê chìa ả nhà thô rí chì tì phong bình bà sna xóm ai bình dìa biết đại xa tại bà nhà hát chùm ngư COVID-19 ប្រមុនក្តីបន្តែបដាមលោករស់សុថាទីប្រឹក្សាចន់ខ្ពស់អង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សហៅកថាច្រាបានអះអាងថាការប្រពៃពិធីនេះនឹងរៀបចំដដែលនៅក្នុងរូបភាពជាទ្រង់ទ្រាយតូចៗចំនួនចាំងតិច60កន្លែងដោយកំណត់អ្នកចូលរួមមិនឲ្យលើសពី20នាក់នោះទេ លោកកែមរិទ្ធិសិទ្ធប្រធានគណៈបកផ្នែកតែមួយបានប្រកាសស្ម័គ្រចិត្តលាលែងពីប្រធានគណៈបកនេះនឹងផ្ដល់សិទ្ធឲ្យអនុប្រធាននេះបើតាមលិខិតរបស់លោកកែមរិទ្ធិសិទ្ធកាលពីថ្ងៃទី15ខែធ្នូកន្លងទៅក្នុងលិខិតដដានេះលោកកែមរិទ្ធិសិទ្ធ ដែលជាប្អូនប្រុសបង្ការរបស់លោកបណ្ឌិតកែមលីដែលជាអ្នកវិភាគសង្គមបានលើកឡើងថាដើម្បីប្រជាធិបតេយ្យផ្ទៃក្នុងគណៈបកលោកស្ម័គ្រចិត្តមិនឈរឈ្មោះធ្វើជាបេក្ខភាពប្រធានគណៈបកផ្នែកតែមួយនៅអាណត្តិទី2ទៀតទេក្នុងលិខិតដាច់ដោយឡែកមួយទៀតដែលចុះថ្ងៃទី15ខែធ្នូដែលនោះលោកកែមរិទ្ធិសិទ្ធបានផ្ទេសិទ្ធទាំងស្រុងឲ្យលោកគុជលីជាអនុប្រធានប្រចាំការគណៈបកទៅធ្វើជាប្រធានស្ដីទីគណៈបកផ្នែកតែមួយជំនួស លោកដើម្បីចុះហត្ថលេខាលើលិខិតរដ្ឋបាលនានារបស់គណៈបកនិងការដឹកនាំការគ្រប់គ្រងការចាត់ចែងការងារទូទៅរបស់គណៈបកសូមជម្រាបជូនថាការប្រកាសលាលែងពីប្រធានគណៈបកផ្នែកតែមួយនេះកើតឡើងបន្ទាប់ពីគណៈបកបីដែលក្នុងនោះរួមមានគណៈបកផ្នែកតែមួយគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យនិងគណៈបកផ្នែករួបរួមជាតិបានសម្រេចគ្នាបង្កើតសម្ព័ន្ធភាពអ្នកប្រជាធិបតេយ្យខ្មែរដើម្បីចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំសង្កាត់ នៅឆ្នាំ 2022 និងការបោះឆ្នោតជាតិនៅឆ្នាំ 2026
លោកអ្នកស្ដាប់ជាទីមេត្រីយើងផ្ដាល់ព័ត៌មានអន្តរជាតិដល់នាយកពីបញ្ហាកូវីដ-19ក្រណីកូវីដ-19នៅក្នុងប្រទេសឥណ្ឌាបានកើនឡើងលើសពី10លាននាក់នៅថ្ងៃសៅរ៍ទី15ខែធ្នូនេះនេះបើតាមទិន្នន័យផ្លូវការរបស់អាជ្ញាធរសុខាភិបាលឥណ្ឌាក្រណីឆ្លងកូវីដ-19នៅក្នុងប្រទេសឥណ្ឌាមានចំនួនច្រើនជាងគេលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិក ប៉ុន្តែទិន្នន័យដកដាលក៏បានបង្ហាញថាអត្រាកំណើននៃការឆ្លងកូវីដ-19នៅក្នុងប្រទេសនេះមានការធ្លាក់ចុះនាសប្តាហ៍ចុងក្រោយយ៉ាងណាក៏ដោយចុះឥណ្ឌាមានអ្នកជាសះស្បើយពីជំងឺកូវីដ-19ភាគច្រើននិងមានមនុស្សប្រមាណ15ម៉ឺននាក់បានស្លាប់បាត់បង់ជីវិត អនុប្រធាននាយកដ្ឋមន្ត្រីអាមេរិកលោកម៉ៃពេននិងភរិយារបស់លោកកាលពីថ្ងៃទី18ខែធ្នូម្សិលមិញបានចាក់វ៉ាក់សាំងកូវីដ-19នឹងបានផ្សាយផ្ទាល់តាមទូរទស្សន៍ដោយចង់បង្ហាញថាវ៉ាក់សាំងដែលលោកនិងភរិយាចាក់នាពេលនេះមានសុវត្ថិភាព តាមរយៈកញ្ចក់ទូរទស្សន៍លោកអនុប្រធាននាយកដ្ឋមន្ត្រីជិតផុតអាណត្តិរូបនេះបានបញ្ជាក់ថាការកសាងទំនុកចិត្តលើវាក់សាំងប្រឆាំងកូវីដ-19គឺជាអ្វីដែលបាននាំលោកនិងភរិយារបស់លោកមកកាន់ទីនេះក្រោយពីចាក់វ៉ាក់សាំងលោកបញ្ជាក់ថាលោកមិនមានអារម្មណ៍ប្រែប្រួលអ្វីគួរឲ្យកត់សម្គាល់នោះទេបើតាមលោកម៉ៃពេនពេលនេះពលរដ្ឋអាមេរិកអាចទុកចិត្តហើយព្រោះពេលនេះអាមេរិកមានវាក់សាំងមួយប្រភេទហើយនិងមានវាក់សាំងមួយប្រភេទ
ដើម្បីសហការជាមួយប្រធាននាយដ្ឋមន្ត្រីអាមេរិកជាប់ឆ្នោតលោកโจไบเดนនៅលើសំណុំរឿងអតិភិបជាច្រើនតែលោកវ៉ាងយីបានប្រមានទុកជាមុនពីការប្រើនយោបាយប្រឆាំងចិនជាថ្មីដោយដាល់ប្រធាននាយដ្ឋមន្ត្រីផុតអាណត្តិលោកដូណាល់ត្រាំបានអនុវត្តការថ្លែងរបស់ប្រមុខការទូតចិនបានធ្វើឡើងនៅក្នុងបទសម្ភាសន៍តាមអនឡាញនៃកិច្ចប្រជុំរបស់អេស៊ីសូសាយធីរៀបចំនៅក្នុងទីក្រុងញូវយ៉ក យើងស្ដាប់គួយគុណធីរាវាជារឿងសំខាន់ដែលនយោបាយអាមេរិកចំពោះចិនមានចំណងឡើងវិញឲ្យបានឆាប់ដែលអាចធ្វើទៅបានជាមួយនឹងកម្មវត្ថុនិងវិចារណញ្ញាណយើងសង្ឃឹមពង្រីកកិច្ចសហប្រតិបត្តិការនិងដោះស្រាយភាពខុសគ្នារបស់យើងតាមកិច្ចសន្ទនានេះជាការថ្លែងរបស់ប្រមុខការទូតចិនលោកវ៉ាងយី ប្រមុខការទូតចិនរុកនេះរដាលបានធានាថាចិនបានមើលឃើញពីលទ្ធភាពដែលចិនអាចរួមសហការជាមួយអនាគតរដ្ឋបាលអាមេរិករបស់លោកโจไบเดนនៅលើសំណុំរឿងអធិភាពជាច្រើនដូចជាប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងរាតត្បាតវិបត្តិសេដ្ឋកិច្ចនិងបំរែបំរួលអាកាសធាតុ គួរបញ្ជាក់ថាក្នុងអាណត្តិរយៈពេល4ឆ្នាំរបស់ប្រធានាធិបតីផុតអាណត្តិលោកដូណាល់ត្រាំសហរដ្ឋអាមេរិកនិងចិនបានស្គាល់ទំនាក់ទំនងតានតឹងនឹងការប្រទាញប្រទង់គ្នានៅសង្គ្រប់វិស័យពិសេសសេដ្ឋកិច្ចនិងពាណិជ្ជកម្មរដ្ឋបាលលោកត្រាំបានជ្រើសយកវប្បធម៌ប្រជុំមុខដាក់ចិនជាជាងវប្បធម៌សន្តិនិន្នា ប្រមុខការទូតអាមេរិកលោកម៉ៃពំពេអូជាអិសរាជជនជួបមុខម្នាក់ប្រចាំចិនដោយបានរឹតបន្តឹងការផ្តល់ទិដ្ឋាការឲ្យពលរដ្ឋចិនចូលសហរដ្ឋអាមេរិកនិងបានបិទបញ្ចប់កម្មវិធីដោះដូរវប្បធម៌ដែលចិនជាអ្នកចំណាយលុយ នៅក្នុងសេចក្តីប្រកាសព័ត៌មានមួយចេញផ្សាយក្នុងថ្ងៃសុក្រទី18ធ្នូលោកពំពេអូថែមទាំងបានចាត់ទុកសកម្មភាពបង្កគ្រោះថ្នាក់របស់បកកុម្មុយនីស្តចិននៅចិននិងនៅបរទេសថាបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍អាមេរិកនិងបំផ្លាញអធិបតេយ្យភាពរបស់សម្ព័ន្ធមិត្តអាមេរិក ចំណែកក្រសួងពាណិជ្ជកម្មអាមេរិកបានបន្ថែមស្ថាប័នចិនចំនួន50ប្រាំបួនស្ថាប័នទៀតទៅក្នុងបញ្ជីខ្មៅរបស់ខ្លួនក្នុងនោះមានសកលវិទ្យាល័យជាងជីននិងវិទ្យាស្ថានបច្ចេកវិទ្យាក្រុងប៉េកាំងដោយមិនបានចង្អុលចំមុខឋានៈដឹកនាំអាមេរិកណាម្នាក់ប្រមុខការទូតចិនលោកវ៉ាងយីបានចោទឋានៈដឹកនាំអាមេរិកពីបទប្រឆាំងចិនដោយគ្មានមូលដ្ឋាននិងបានមើលរំលងពីផលប្រយោជន៍រួមជាច្រើនដែលចិននិងអាមេរិកមានរវាងគ្នាតើប្រធានាធិបតី
ដែលបានធ្វើឲ្យមានការប្រឹងប្រែងជាច្រើនក្នុងការជួយសង្គ្រោះជីវិតដល់ប្រជាជនក្នុងទីក្រុងញូវយ៉កនៅថ្ងៃសុក្រទី18ធ្នូម្សិលមិញសភាទាំងពីរបានយល់ព្រមឲ្យពន្យារពេលចរចាចំនួន២ថ្ងៃបន្ថែមទៀតដើម្បីស្វែងរកការព្រមព្រៀងលើកញ្ចប់ថវិកាជាតិសម្រាប់ឆ្នាំ2026ការយល់ព្រមនេះបានអនុញ្ញាតឲ្យរដ្ឋបាលសហព័ន្ធជាផុតពីភាពជាប់គាំងនិងបន្តព្យាយាមសម្រេចឲ្យបាននៅផែនការជួយផ្តល់សន្តិសុខសេដ្ឋកិច្
ដោយសារតែការប្រឹងប្រែងរបស់ប្រទេសអឺរ៉ុបនិងសហភាពអឺរ៉ុបបានបង្កើនការប្រឹងប្រែងរបស់ប្រទេសអឺរ៉ុបតាមរយៈការបញ្ចុះបញ្ចូលនៃកម្រិតអន្តរជាតិនិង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 ការបញ្
ថ្ងៃសុក្រទី18ធ្នូម្សិលមិញក្រុមអង្គការក្រៅរដ្ឋាភិបាលបានផ្សព្វផ្សាយរបាយការណ៍មួយដោយបរិហារឬអំពើហិង្សាប្រឆាំងជនអន្តោប្រវេសន៍នៅតាមព្រំដែនសហភាពអឺរ៉ុប អ្នកដែលផ្ដួចផ្ដើមគំនិតឲ្យមានការស៊ើបអង្កេតឬរឿងរ៉ាវមួយនេះគឺក្រុមអ្នកឆ្វេងនិយមជ្រុលនៅក្នុងសហភាពអឺរ៉ុបនៅក្នុងរបាយការណ៍កម្រាស់1500ទំព័រដែលបានធ្វើឡើងដោយផ្អែកលើសាក្សី7900នាក់និងមានចំណងជើងថាសៀវភៅខ្មៅស្ដីពីការរុញច្រានក្រុមអង្គការក្រៅរដ្ឋាភិបាលបានលើកឡើងពីការប្រើដំបងនិងការប្រើសាច់ឆ្កែដើម្បីវាយប្រហារធ្វើបាបលើជនអន្តោប្រវេសន៍នៅតាមព្រំដែនប្រទេសអឺរ៉ុប មួយចំនួនការពីឆ្នាំ2017គួចគុនធារាជួនព័ត៌មាននេះនៅក្នុងរបាយការណ៍កម្រាស់1500ទំព័រដែលមានជាប់ពាក់ព័ន្ធនឹងមនុស្សជាង10,002នាក់ក្រុមអង្គការក្រៅរដ្ឋាភិបាលបានលើកឡើងពីព្រឹត្តិការណ៍ដែលបានកើតឡើងកាលពីឆ្នាំ2017នៅក្នុងប្រទេសអ៊ីតាលីស្លូវេនីហុងគ្រីក្រិក រុស្ស៊ីនិងប្រទេសផ្សេងទៀតនៅបាល់កង់ដែលមិនស្ថិតក្នុងសហភាពអឺរ៉ុបដូចជាសេប៊ីនិងបូស្នីរបាយការណ៍បានគូបញ្ជាក់ថាការដែលរដ្ឋមួយបានរុញច្រានក្រុមជនអន្តោប្រវេសន៍ចេញពីព្រំដែនរបស់ខ្លួនដោយប្រើអំពើហិង្សាគ្រប់ប្រភេទនិងដោយមិនបានទុកពេលឲ្យជនអន្តោប្រវេសន៍មានលទ្ធភាពសំសិទ្ធចូលកោនគឺជាអំពើខុសច្បាប់របាយការណ៍នេះត្រូវបានក្រុមអង្គការក្រៅរដ្ឋាភិបាលបញ្ជូនទៅឲ្យស្នងការអឺរ៉ុបទទួលបន្ទ
កស្រីអ៊ីលវ៉ាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយបញ្ជូនទៅឲ្យ AFP ថាការរុញច្រានជាការរំលោភច្បាប់អឺរ៉ុបនិងរំលោភសិទ្ធិជ្រកកោនស្នងការអឺរ៉ុបទទួលបន្ទុកកិច្ចការផ្ទៃក្នុងរុកនិរដដែលបានរំលឹកថាកតិកាសញ្ញាស្តីពីអន្តរប្រវេសន៍និងសិទ្ធិជ្រកកោនដែលបានបង្ហាញកាលពីខែកញ្ញាកន្លងទៅបានគ្រងនៅយន្តការឃ្លាំមើលតាមព្រំដែនដើម្បីបញ្ជៀសនៅទង្វើហិង្សាប្រឆាំងអន្តរប្រវេសន៍របាយការណ៍របស់ក្រុមអង្គការក្រៅរដ្ឋាភិបាលបានធ្វើឡើងដោយផ្អែកលើសាកសួរជិត900នាក់នៅក្នុងចំណោមសាកសួរទាំងនោះមានក្មេងជនជាតិអាហ្គានីស្ថានម្នាក់អាយុ17ឆ្នាំដែលត្រូវបានប៉ូលីសអ៊ីតាលីរកឃើញលាក់ខ្លួននៅក្រោមឡានកាមីញ៉ុងនៅកំពង់ផែបារីក្នុងខែវិច្ឆិកាក្មេងអាហ្គានីស្ថានរូបនេះបានរៀបរាប់ថារូបគេត្រូវបានប៉ូលីសអ៊ីតាលីវាយនឹងដំបងរួចបញ្ជូនតាមទូកទៅកាន់ប្រទេសក្រិចវិញដោយមិនបានក្មេងអាហ្គានីស្ថានរូបនេះបានរៀបរាប់ថារូបគេត្រូវបានប៉ូលីសអ៊ីតាលីវាយនឹងដំបងរួចបញ្ជូនតាមទូកទៅកាន់ប្រទេសក្រិចវិញដោយមិនឲ្យទឹកនិងបាយទទួលទានទេនៅក្នុងប្រទេសក្រិចមនុស្សមួយក្រុមមានគ្នា65នាក់ដែលមានអាយុពី2ទៅ50ឆ្នាំជាជនជាតិអាហ្គានីស្ថានស៊ីរីម៉ារ៉ុកអាល់ជេរីទុយនីស៊ីនិងអេហ្ស៊ីបត្រូវបានរដ្ឋអំណាចក្រិចចាប់បញ្ជូនឲ្យត្រឡប់ទៅទួគីវិញដោយឆ្លងទន្លេអេវរ៉ុសដែលជាព្រំដែនខណ្ឌចែកប្រទេសទាំងពីរជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអេងគីមហុងថ្ងៃនេះគីមហុងបានជួបសម្ភាសលោកប៉ែនបូណាស្ដីអំពីអ្នកសារព័ត៌មានមួយចំនួនប្រឈមទៅនឹងកត្តាជីវភាពដោយពលរដ្ឋទូទៅដែរនៅអំឡុងពេល COVID-19 បន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំជូនដោយអៀងសុកមិញនិងក្រោយមកគឺជានាទីបទយកការរៀបចំជូនដោយអៅស្រីពេជ្រស្ដីអំពីការរស់នៅបែបកន្លងថ្មីពលរដ្ឋខ្លះសម្របបានខ្លះថាស្មុគស្មាញនិងចុងបញ្ចប់លោកអ្នកនាងនឹងបានស្ដាប់នាទីរៀនភាសាបារាំងរៀបចំជូនដោយគូចគុណធីរ៉ាញាវប្រចាំថ្ងៃ
អ្នកសារព័ត៌មានមួយចំនួនក៏ប្រឈមនឹងកត្តាជីវភាពដោយពលរដ្ឋទូទៅដែរនៅក្នុងបរិបទនៃវិបត្តិ COVID-19 នេះគឺជាការកត់សម្គាល់របស់លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាក្រៅតែពីកត្តាជីវភាពស្ថានភាពអ្នកសារព័ត៌មានអំឡុងពេល COVID-19 ក៏លំបាកផងដែរក្នុងការស្វែងរកព័ត៌មានមកផ្សព្វផ្សាយលំបាកព្រោះសកម្មភាពនៅខាងក្រៅត្រូវបានផ្អាកសឹងតែទាំងស្រុងត្បិតតែលំបាកបន្តិចមែនអ្នកសារព័ត៌មាននៅកម្ពុជាជាពិសេសអ្នកសារព័ត៌មានអាជីពនៅតែអាចផលិតព័ត៌មានពិតបន្សាបព័ត៌មានคล้ายๆបានជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍ទាំងស្រុងរវាងលោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជានិងអេងគីមហុងដូចតទៅចាសសូមជម្រាបសួរលោកប៉ែនបូណាបាទសូមជម្រាបសួរចាអលោកប៉ែនបូណាក្លឹបអ្នកកសែតកម្ពុជានៅថ្ងៃទី19ធ្នូនេះបានរៀបចំវេទិកានិពន្ធនយោលើកទី17ស្ដីពីសារព័ត៌មាននៅក្នុងបរិបទជំងឺរាតត្បាតសកលនិងព័ត៌មានคล้ายคล้ายដូច្នេះជាកិច្ចចាប់ផ្ដើមលោកប៉ែនបូណាក្នុងនាមលោកជាប្រធានក្លឹបអ្នកកសែតកម្ពុជាលោកមើលឃើញស្ថានភាពអ្នកកសែតប្រឈមបែបណាដែរអំឡុងពេល COVID-19 នេះសូមអញ្ជើញចាបាទសូមអរគុណហើយក៏សូមជម្រាបសួរប្រិមត្តអ្នកស្ដាប់ជំរងអេអេហ្វអ៊ីទាំងអស់បាទនៅក្នុងអំឡុងពេល COVID-19 នេះយើងឃើញមានបញ្ហាប្រឈមជាទូទៅយើងដឹងហើយថា COVID-19 វាបង្កបញ្ហាជុំវិញពិភពលោកទាំងមូលហើយប្រទេសកម្ពុជាក៏ជាផ្នែកមួយដែលមិនអាចជៀសផុតដែរដូចជាការគឺឲ្យខូចខាតខាងសេដ្ឋកិច្ចខាងសុខាភិបាលនិងខាងជីវិតមនុស្សប៉ុន្តែស្រុកយើងអត់ទាន់មានអ្នកអត់មានអ្នកស្លាប់ទេប៉ុន្តែក្នុងចំណោមហ្នឹងក៏អ្នកសារព័ត៌មានរបស់យើងហ្នឹងក៏ទទួលរងផលប៉ះពាល់ពី COVID-19 ដែរប៉ះពាល់យ៉ាងម៉េចទី1យើងឃើញថាក្នុងអំឡុងពេល COVID អ្នកសារព័ត៌មានរបស់យើងហ្នឹងគឺពិបាករកព័ត៌មានខ្សត់ព័ត៌មានមែនទែនខ្សត់ដោយសារតែកម្មភាពផ្សេងៗហាក់ដូចជាស្ងាត់ដោយសារតែកម្មភាពមួយចំនួនគេបានថាគេធ្វើការផ្ទះគេអីចឹងទៅព្រោះអ្នកកសែតហ្នឹងស្ងាត់ទីទីប្រភពដែលយើងរកព័ត៌មានហ្នឹងក៏គេប្របាក់ជួបយើងប្របាក់ជួបគេណាចា៎ដោយសារតែគេប្រយ័ត្នប្រយែងនៅក្នុងការជួបយើងហ្នឹងដូច្នេះយើងប្របាក់មែនទែនហើយបើព្រមតែយកសំឡេងយកអីហ្នឹងអាចខាងងារជាងអ្នកទូទាស់ដែលត្រូវការរូបភាពហើយអ្នកកសែតខ្លួនឯងនឹងក៏យើងត្រូវការពៀខ្លួនដែរអញ្ចឹងការពៀទៅការពៀមកវាធ្វើឲ្យប្រភពហើយនឹងអ្នកសារព័ត៌មានហ្នឹងកាន់តែឃ្លាតឆ្ងាយពីគ្នាដែលយើងពិបាកនឹងជួបគ្នាហើយមួយយ៉ាងទៀតក្នុងអំឡុងពេលហ្នឹងយើងត្រូវការផ្ទៀងផ្ទាត់ព័ត៌មានហ្នឹងច្រើនដោយសារតែមានព័ត៌មានខ្លាំងខ្លាយច្រើនអញ្ចឹងយើងខ្លាចខុសយើងត្រូវការចំណាយពេលច្រើនដើម្បីផ្ទៀងផ្ទាត់ព័ត៌មានដែលកើតឡើងហើយចុងក្រោយយើងគិតថាក៏មានអ្នកសារព័ត៌មានយើងមួយចំនួនអាចនឹងប៉ះពាល់ដល់ជីវភាពដែរដោយសារតែនៅពេលដែលក្រុមហ៊ុនធ្លាក់ចំណូលគេកាត់បន្ថយការចំណាយគេបាត់ទៀតអញ្ចឹងវាតែប៉ះពាល់បាទចាមែនទែនទៅបញ្ហាប្រឈមរបស់អ្នកសារព័ត៌មាននៅអំឡុងពេលនៃវិបត្តិ COVID-19 មិនខុសគ្នាអំពីបញ្ហាប្រឈមជាទូទៅរបស់ពលរដ្ឋទេមិនថាអញ្ចឹងលោកប៉ែនមកណាបាទជាការពិតដោយសារតែមុខរបរនិសាព័ត៌មានរបស់យើងហ្នឹងក៏យើងជាពលរដ្ឋនៅក្នុងប្រទេសមួយដែរកាលណាវាប៉ះពាល់គឺវាប៉ះពាល់ជាទូទៅព្រោះថាអាជីពយើងត្រូវការព័ត៌មានជារៀងរាល់ថ្ងៃយើងត្រូវតែមានព័ត៌មានសម្រាប់ផ្សាយដូច្នេះយើងទោះបីជាវាស្ងាត់មិនក៏ដោយយើងត្រូវតែកាយរកឲ្យឃើញនេះជាបញ្ហាដែលយើងត្រូវធ្វើការធ្ងន់ជាងមុនចាអចចំពោះនៅក្នុងបេសកកម្មប្រឆាំងនឹងព័ត៌មានคล้ายๆអំឡុងពេលនៃវិបត្តិ COVID-19 វិញអ្នកកសែតយើងបានប្រឹងប្រែងកម្រិតណាដែរទៅព្រោះបើតាមរដ្ឋមន្ត្រីក្រសួងព័ត៌មានសម្រាប់អ្នកកសែតដែលវិជ្ជាជីវៈបំពេញការងារបានល្អនៅក្នុងការបន្សាបព័ត៌មានคล้ายๆតែបញ្ហាដោយលោកបូណាបច្ចៈមុននេះអញ្ចឹងពិបាកនៅក្នុងរបបភពសហការពីអ្នកជំនាញអញ្ចឹងណាចាបាទជាការពិតទន្ទឹមនឹងដែលយើងរងការលំបាកដោយសារ COVID-19 ហ្នឹងគឺក៏មានបញ្ហាមួយទៀតវាកើតឡើងគឺជាបញ្ហាធំនោះគឺជាព័ត៌មានคล้ายๆព័ត៌មានคล้ายๆបានផុសឡើងច្រើនមែនទែននៅតាមបណ្ដាញសង្គមផ្សេងៗដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគឺថាប៉ុនច្រឡំវល់វល់ជួនកាលពិបាកនឹងបែងចែកថាមួយណាព័ត៌មានពិតមួយណាមិនពិតនៅក្នុងបរិបទបែបនេះអ្នកសារព័ត៌មានរបស់យើងនឹងគឺថាបានដើរតួនាទីសំខាន់យ៉ាងម៉េចជាពិសេសគឺខ្ញុំនិយាយពីសារព័ត៌មានអាជីពណាដែលមានជាជីវៈ
យើងបានខិតខំធ្វើកិច្ចការងារនឹងខ្លាំងណាស់ដូចខ្ញុំលើកឡើងខាងដើមគឺថាយើងទាមទារព័ត៌មានខ្លាំងមែនទែនដើម្បីជៀសវាងកុំឲ្យមានការភាន់ច្រឡំប្រជាពលរដ្ឋភាន់ច្រឡំតាមព័ត៌មានដែលកើតឡើងប្រចាំអារាមឬក៏ព័ត៌មានប្រឌិតពាក់ព័ន្ធទៅនឹង COVID-19 ហ្នឹងអញ្ចឹងនៅពេលដែលសារព័ត៌មានអាជីពយើងចេញព័ត៌មានទៅគឺជាព័ត៌មានមួយដែលពិតដែលមានការទៀងទាត់ច្បាស់លាស់ដែលមានប្រភពត្រឹមត្រូវធ្វើឲ្យព័ត៌មានខ្លាំងខ្លាយហ្នឹងវាចុះខ្សោយឬក៏អាចបន្សាបបានទៅវិញដូច្នេះបើសិនជាអត់មានព័ត៌មានអាជីពទេនៅក្នុងអំឡុងពេល COVID-19 នេះខ្ញុំគិតថាព័ត៌មានខ្លាំងខ្លាយវានឹងមានឥទ្ធិពលខ្លាំងក្នុងសង្គមហើយជួយប្រជាពលរដ្ឋជួយបោកជបល់ពិបាកបែងចែកហើយនឹងពិបាកយល់ថាអ្វីជាអ្វីបាទអរលោកប៉ែនម៉ូណានៅក្នុងសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ញើជូននៅវេទិកានិពន្ធនយោបាយលើកទី17ស្នើឲ្យស្ថាប័នព័ត៌មានយកចិត្តទុកដាក់សហការជាមួយក្រសួងស្ថាប័នជំនាញពាក់ព័ន្ធបណ្ដុះបណ្ដាលជំនាញបច្ចេកទេសដល់អ្នកសារព័ត៌មានគោលបំណងដាក់ឲ្យទាន់បច្ចេកវិទ្យាប្រព័ន្ធផ្សព្វផ្សាយ Digital ដើម្បីសុវត្ថិភាពនិងប្រសិទ្ធភាពនៅក្នុងបរិបទនៃជំងឺរាតត្បាតសកលដូច្នេះបញ្ហានេះថាតើយើងគួរផ្ដើមពីចំណុចណាមកមុនទៅចា៎បាទតាមរយៈ COVID-19 គឺជាវិញ្ញាសាមួយដែលបង្ហាញឲ្យអ្នកសារព័ត៌មានយើងទាំងអស់ដឹងយ៉ាងច្បាស់ថាបច្ចេកវិទ្យានេះគឺមានសារៈសំខាន់ណាស់នៅក្នុងពេលដែលយើងមានឧបសគ្គធំធំហើយយើងនៅតែអាចធ្វើការបានប្រទេសយើងអត់ទាន់ឈានដល់ដំណាក់កាលដែលត្រូវបិទប្រទេសឬក៏បិទទីកន្លែងណាមួយដែលមនុស្សឬក៏អ្នកសារព័ត៌មានមិនអាចចេញទៅណាបាននៅតែក្នុងផ្ទះឯណាប៉ុន្តែមានប្រទេសជាច្រើនហើយដែលគេជួបប្រទះអញ្ចឹងគឺអ្នកសារព័ត៌មានមិនអាចចេញទៅណាបានទេគឺជួបការនៅក្នុងផ្ទះហើយដើម្បីអង្គុយធ្វើការក្នុងផ្ទះបានវាទាល់តែអ្នកសារព័ត៌មានយើងនឹងចេះជំនាញវិជ្ជាជីវៈខ្ពស់ហើយនឹងជំនាញបច្ចេកវិទ្យានឹងខ្ពស់ថែមទៀតគេហៅថា Digital Digital នឹងគឺសំខាន់មែនទែនដូច្នេះខ្ញុំគិតថាពីពេលនេះតទៅយើងគួរតែបដោតការយកចិត្តទុកដាក់នៅលើផ្នែក Digital នឹងបានន័យថាបើយើងមាន Smartphone មួយគឺយើងអាចប្រើបានច្រើនយ៉ាងណាជាកាមេរ៉ាជាវាកាត់តថតរូបភាពធ្វើឯកសារធ្វើផ្សាយក៏បានអញ្ចឹងដូច្នេះយើងត្រូវបណ្ដុះបណ្ដាលអ្នកសារព័ត៌មានរបស់យើងឲ្យចេះប្រើប្រាស់របស់អស់ទាំងនឹងឲ្យស្ទាត់ជំនាញដើម្បីធ្វើម៉េចនៅពេលដែលមានគ្រោះអាសន្នវិបត្តិអញ្ចឹងមកដល់ទោះបីជាយើងមានតែទូរស័ព្ទដៃមួយនៅជាប់ខ្លួនក៏យើងអាចធ្វើការបានឬមួយក៏អង្គុយក្នុងផ្ទះក៏យើងអាចផ្សាយវិទ្យុផ្សាយទូរទស្សន៍បានដែរបាទខ្ញុំគិតថាសំខាន់ចាចំណុចនេះអ្នកកសែតខ្លួនឯងគឺជារឿងមួយដែលសំខាន់ណាស់ដែលត្រូវដើរតាមឲ្យទាន់បច្ចេកវិទ្យាដោយលោកមានប្រសាសន៍អញ្ចឹងមានទូរស័ព្ទនៅក្នុងដៃមួយគួរតែទាញប្រយោជន៍ឲ្យបានច្រើនអំពីទូរស័ព្ទនោះក៏ប៉ុន្តែទន្ទឹមនឹងនេះថាតើនរណាទៀតអាចជួយអ្នកកសែតបានលោកបូណាចំណុចនេះចាបាទហើយកត្តាទី1គឺអ្នកសារព័ត៌មានខ្លួនឯងដែលត្រូវគេហៅថាអាប់ដេតបានន័យថាត្រូវតែជំនាញចំណេះជំនាញរបស់ខ្លួនធ្វើម៉េចឲ្យមានជំនាញជីវៈខ្ពស់ហើយមានសមត្ថភាពប្រើប្រាស់បច្ចេកវិទ្យានឹងខ្ពស់តាមទាន់សភាពការអភិវឌ្ឍន៍ហើយនឹងទី2ខ្ញុំក៏យល់ឃើញថាស្ថាប័នសារព័ត៌មាននីមួយហ្នឹងក៏ត្រូវយកចិត្តទុកដាក់គាំទ្រជួយបណ្ដុះបណ្ដាលផ្ទៃក្នុងរបស់យើងអ្នកសារព័ត៌មានរបស់យើងឲ្យគាត់មានចំណេះជំនាញសមត្ថភាពកាន់តែខ្ពស់ទាំងជំនាញវិជ្ជាជីវៈក្រមសីលធម៌ហើយទាំងចំណេះជំនាញខាង Digital មានន័យថាជាបច្ចេកវិទ្យាដូច្នេះតើតែមានការគាំទ្រពីស្ថាប័នសារព័ត៌មានមួយផងដែរទើបអាចអភិវឌ្ឍវិស័យនឹងឲ្យទៅមុខលឿនបានចាក៏ប៉ុន្តែមានន័យថាបច្ចុប្បន្ននេះដូចបីយើងប្រឈមភ្លាមជាមួយនឹងជំងឺ Covid-19 ក៏ដោយក៏ប៉ុន្តែអ្នកសារព័ត៌មានក៏ដូចជាស្ថាប័នសារព័ត៌មានហ្នឹងក៏នៅតែដើរតាមទាន់ដែរមិនអញ្ចឹងលោកបូណាចាតាមពិតទៅអ្នកសារព័ត៌មានយើងភាគច្រើនយើងមានហើយបច្ចេកវិទ្យាមានហើយចំណេះជំនាញក៏ប៉ុន្តែនៅសល់បងប្អូនអ្នកសារព័ត៌មានយើងមួយចំនួនទៀតដែលនៅខ្សោយនៅឡើយគឺខ្សោយទាំងសមត្ថភាពជំនាញវិជ្ជាជីវៈខ្សោយទាំងសមត្ថភាពប្រើប្រាស់បច្ចេកវិទ្យាទំនើបអញ្ចឹងយើងទាមទារឲ្យមានការចូលរួមទាំងអស់គ្នាកិច្ចខិតខំប្រឹងប្រែងផ្ទាល់ខ្លួនផងនិងការគាំទ្រពីស្ថាប័នផងដើម្បីយើងអាចឆ្លងផុតទៅដំណាក់កាលមួយទៀតគឺការដើរឲ្យទាន់សភាពការភពលោកផ្នែកបច្ចេកវិទ្យាព័ត៌មានហ្នឹងបាទចាលោកបូណាជាសំណួរចុងក្រោយមែនតើក្រុមអ្នកកសែតហ្នឹងក៏ជាក្រុមងាររងគ្រោះដែរបើធៀបជាមួយនឹងក្រុមគ្រូពេទ្យ
ครูบังเรียนโพลิเทฮิมจิตโพลิเทฮิมจิตดามหนึ่งโดยฉะนั้นลัตเพียบในการประวัติสร้างตันตมนังกรมโกได้แต่อาจจะรู้ได้เตจ้าจีบอลบาดเลยมีการเลือกหลังทางกรมเด็กประชมมกนังเนี่ยนะครับก็กู้แต่ตัวบานจะบักสังมนกีให้นังกรมเรียนมาเตะมือจุ่มดูนังสนาทางกู้แต่เนี่ยกระแสนังจับตกจีกรมอาทิตย์มวยพองได้เจอนะสำหรับขยมตัวก็โดยจีครับเนี่ยกระแสกัมพูชีขยมยุลคืนทาเนี่ยซาปอดมีนยืงจีกาปัดคือจีเนี่ยเด็กประชมมกมวยใหญ่ก็ปนแต่ยืงมันอาตมาได้ยมไปเมันกระทาตรสนาเอาเมียนเนศาปอดมีนเราแต่ตัวบานปะสังมนเกียรติยืงกระทาตุกเอากระสุนสกัดที่บ้านลูกเนี่ยจับใจที่ผู้เมียนเนี่ยได้ไปชมบกคลังจึงยืงนั่งจางแถมเตียดใช่ไหมมันกระทาเนศาปอดมีนบอกตัวเนศาปอดมีนยืงอย่างอ๋อก็กระดึกชมได้ท่ายืงสบายจับหนึ่งตุกหลักทิพเราเอาเนี่ยได้มีประชมฮานิพัยคลั่งจึงยืงขนมการตัวบานปะสังมุนยืงเฮยยืงหนึ่งตัวบานบรรทบบรรทบติดตามการจัดใจกับบกสูงสกัดพิบาลบ้างจ้าดาวิซาตายออกเปลือกแต่ให้คุณสมบัติบรรจบกิจสัมผัสจมูกปานบนนัดได้จีประเทศคลับเนี่ยกษัตริย์กัมพูชีแต่ตามปนเนี่ยสมอกุนซูมจมรีบเลี้ยลูกปานบนนัดจ้าบ่าสมอกุนบ่าสมจมรีบเลี้ยព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃសម្ពីតតានតឹងបានប៉ោងឡើងជាថ្មីនៅព្រឹទ្ធសភានិងសភាអាមេរិកនៅថ្ងៃសុក្រទី18ធ្នូម្សិលមិញសភាទាំងពីរបានយល់ព្រមឲ្យពន្យាពេលចរចាចំនួន2ថ្ងៃបន្ថែមទៀតដើម្បីស្វែងរកការព្រមព្រៀងលើកញ្ចប់ថវិកាជាតិសម្រាប់ឆ្នាំ2021ការយល់ព្រមនេះបានអនុញ្ញាតឲ្យរដ្ឋបាលសហព័ន្ធជិះផុតពីភាពជាប់គាំងនិងបន្តព្យាយាមសម្រេចឲ្យបាននូវផែនការជួយផ្តល់សន្តិសុខសេដ្ឋកិច្ចដល់រងគ្រោះដោយសារជំងឺ COVID-19 តើអ្វីជាចំណុចខ្ទាស់នាំឲ្យសភាទាំងពីររបស់សហរដ្ឋអាមេរិកមិនអាចសម្រេចកញ្ចប់ថវិកាជាតិឆ្នាំ2021និងផែនការសង្គ្រោះសេដ្ឋកិច្ចបានជុំវិញរឿងនេះយើងមានអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរភារៈសុកមិញនៅថ្ងៃសុកម្សិលមិញនេះគឺព្រឹទ្ធសភាអាមេរិកនឹងបានយល់ព្រមពន្យាពេលចរចាចំនួន2ថ្ងៃបន្ថែមទៀតដើម្បីស្វែងរកការព្រមព្រៀងលើកញ្ចប់ថវិកាជាតិសម្រាប់ឆ្នាំ2021និងដើម្បីសម្រេចផែនការផ្តល់សន្តិសុខសេដ្ឋកិច្ចដែររងគ្រោះដោយសារ COVID-19 ហើយទោះបីជាប្រទេសកំពុងស្ថិតនៅក្នុងភាពបន្ទាន់ដោយសារតែ COVID-19 ក៏ដោយក៏ព្រឹទ្ធសភានិងសភាអាមេរិកនឹងនៅតែពិបាកនិយាយត្រូវគ្នាចាំមែនហើយភិរិយតាំងពីមួយសប្តាហ៍មកនេះព្រឹទ្ធសភាអាមេរិកប្រឹងចរចាស្វែងរកកិច្ចព្រមព្រៀងលើកញ្ចប់ថវិកាសម្រាប់ឆ្នាំ2021ដែលជាប្រភពនៃការខ្វែងគំនិតគ្នាយ៉ាងខ្លាំងបែបនយោបាយអស់បន្លាយអស់ជាច្រើនថ្ងៃមកផងនៅលើផែនការផ្តល់សន្ទុះសេដ្ឋកិច្ចប្រឆាំងនឹង COVID-19 ទៀតផែនការទាំងពីរនេះជាសំណាងល្អមិនបានភ្ជាប់គ្នាជាសំណុំថវិកាតែមួយដោយការពីឆ្នាំ2018ដែលរដ្ឋបាលលោកដូណាល់ត្រាំបានភ្ជាប់ជាមួយនឹងគម្រោងសាងសង់ជញ្ជាំងព្រំដែនមិចស៊ិចទេក៏ប៉ុន្តែគម្រោងផែនការនេះបើយើងសរុបចូលគ្នាទៅមានទំហំដល់ជាង2,000,000,000,000ដុល្លារសហរដ្ឋអាមេរិកឯណោះបាទទំហំថវិកាធំការជជែកពិភាក្សាក៏វាត្រូវតែខ្លាំងពិបាកដែរប្រសិទ្ធភាពអាមេរិកដែលគ្រប់គ្រងដោយអ្នកសាធារណរដ្ឋនិងសភាដែលតែក្រុមអ្នកប្រជាធិបតេយ្យមានសម្លេងភាគច្រើនសង្ស័យថាពួកគេត្រូវជជែកគ្នានិងពន្យាពេលចរចាយូរថ្ងៃទៀតក្នុងពេលបុណ្យគ្រីស្មាស់នេះទៀតផងក៏មិនដឹងក៏ប៉ុន្តែភារៈនៅយុគមិញនេះដោយដែលភារៈបានជូនជាដំណឹងស្រាប់សភាទាំងពីរបានព្រមព្រៀងគ្នាលើចំណុចមួយគឺពន្យាពេល2ថ្ងៃបន្ថែមទៀតដើម្បីចរចានិងបានព្រមព្រៀងគ្នាចេញសេចក្តីសម្រេចបន្តប្រើច្បាប់ថវិកាតទៅទៀតហើយលោកប្រធានាធិបតីដូណាល់ត្រាំក៏បានចុះហត្ថលេខាទៅលើសេចក្តីសម្រេចនោះដែរដែលជំរុញឲ្យរដ្ឋាភិបាលសហព័ន្ធគេចផុតពីបញ្ហាជាប់គាំងថវិកាដែលយើងគ្រប់គ្នាថាឈុតដល់នោះបើគ្មានការព្រមព្រៀងពន្យាច្បាប់ថវិកាទេរដ្ឋាភិបាលសហព័ន្ធត្រូវតែបង្ខំចិត្តបិទទ្វារនៅត្រឹមយប់ថ្ងៃសុក្រម៉ោង12អាធ្រាត្រយប់មិញនេះហើយហើយត្រូវជួររាល់កម្មវិធីបន្ទាន់មួយចំនួនទៀតផងព្រមទាំងត្រូវបង្ខំចិត្តឲ្យបុគ្គលិកមួយចំនួនធំឈប់ពីការងារមួយរយៈទៀតផងពីព្រោះនៅក្នុងកញ្ចប់ថវិកាឆ្នាំ2021ដែលមានទំហំដល់ទៅ1,400,000,000ដុល្លារគឺសម្រាប់ផ្ដល់ឲ្យរដ្ឋាភិបាលសហព័ន្ធចាត់ចែងគ្រប់គ្រងវិស័យជាច្រើនរាប់ទាំងសុខភាពសន្តិសុខជាតិនិងតំបន់អូសានផង
hỏi chia sầm nang lọ đáy bị rẻ đáy sầm nôm đường thải cá nước biển chạy đáy đời lại bị khné hỏi tam rồi dạ cá prom riêng bình dị bé dập hiết đang bị sưng khâm chim bị xé than nâng ai sầm rải ăn nụm mặt pan cá đo sầm tu xe tắc cách đài rong kru đài covid đập bầm buôn bán môn nâng pan cá sầm ăn nụm mặt cá bị khai mị ní trời phớt ở sao nơi biết nơi ngay ti mà phải bầm mùi thnu sập đá cày សុកបញ្ញាបានន័យថាគឺផែនការផ្ដល់សន្ទុះសេដ្ឋកិច្ចដែលរងគ្រោះដោយវិបត្តិកូវីដ-19 ពីសប្តាហ៍មកហើយហើយគីស្មានតែស្លាប់បាត់ទៅហើយតែស្លាប់ទៅត្រូវបានមានជីវិតស្រស់ថ្លាឡើងវិញមានដង្ហើមចរចាគ្នាក៏ប៉ុន្តែការខ្វែងគំនិតភារៈនៅតែមិនអាចជំរុញអស់នៅឡើយផែនការសង្គ្រោះតម្លៃជាង 6 ខាងអ្នកសាធារណរដ្ឋចង់បានការការពារក្រុមហ៊ុនពីការបណ្ដឹងផ្ដាល់ក្នុងករណីមានបុគ្គលិកឆ្លងកូវីដ-19 និងជាពិសេសបានស្នើនៅទីចុងក្រោយបញ្ចូលទៅក្នុងច្បាប់នៅលក្ខខណ្ឌរដ្ឋបិទអន្តរាគមន៍របស់ធនាគារកណ្ដាលក្នុងការផ្ដល់កម្ចីឥណទានដល់ក្រុមហ៊ុនសហគ្រាសព្រមទាំងស្ថាប័នផ្សេងៗឯចំណែកខាងអ្នកប្រជាធិបតេយ្យវិញគេទាមទារចង់ឲ្យមានជំនួយផ្ដល់ជូនដល់រដ្ឋនិងសហគមន៍មូលដ្ឋាន គឺហើយតម្លៃជំនួយថវិកាជូនដល់ប្រជាពលរដ្ឋដោយផ្ទាល់ក៏នៅតែជជែកមិនទាន់ត្រូវគ្នាទៀតសមាជិកសភាប្រជាបកប្រជាធិបតេយ្យចង់ឲ្យរក្សាការបន្តចែកចាយផ្ដល់ជំនួយជាថវិកាសញ្ញាសេចមកផ្ទាល់តែម្ដងដល់គ្រួសារប្រជាពលរដ្ឋក្រីក្រតែអ្នកសាធារណរដ្ឋមិនយល់ព្រមទេដោយយល់ថាវាគឺជានឹងធ្វើឲ្យរដ្ឋមានអំណាចពីថវិកាកាន់តែខ្លាំងនិងគ្មានគម្រោងផ្ដល់សាច់លុយជួយប្រជាពលរដ្ឋដោយផ្ទាល់ដោយនៅក្នុ
ហើយដូច្នេះហើយបានជាតាំងតពីជាប់ឆ្នោតភ្លាមលោកជូបៃដិនបានទទួលហើយទទួលទៀតទៀមទីឲ្យប្រសិទ្ធភាពបោះឆ្នោតអនុម័តភ្លាមនៅផែនការសង្គ្រោះថ្មីផែនការថ្មីនោះត្រូវតែមានបញ្ចូលនៅវិធានការចាយចាយនិងដឹកជញ្ជូនភ័ស្តុភារឆ្នាំបង្ការប្រឆាំងកូវីដ-19ព្រមទាំងជំនួយឧបត្ថម្ភបន្ថែមចំពោះអ្នកអត់ការងារធ្វើចំនួន300ដុល្លារក្នុងមួយសប្តាហ៍ហើយនឹងឆែកផ្តល់ជំនួយដល់គ្រួសារអាមេរិកម្នាក់ៗ600ដុល្លារទ
ដែលបានបញ្ជាក់នៅក្នុងបេសកកម្មប្រឆាំងនឹងបំមានខ្លាញ់ខ្លាយអំឡុងពេលបាទសំពីតានតឹងបានប៉ោងឡើងជាថ្មីនៅប្រសិទ្ធិនៃការពិចារណាអន្តរជាតិ ពីព័ន្ធពីរយព័ន្ធលានដុល្លារនិងបានបន្ថែមចិត្ត5ពាន់លានដុល្លារបន្ថែមទៀតនៅខែមេសាវាបានជួយស្ដារសេដ្ឋកិច្ចរបស់អាមេរិកមិនឲ្យធ្លាក់ក្នុងវិបត្តិដល់ថយក្រោយនិងបានជួយប្រជាពលរដ្ឋរាប់លាននាក់កុំឲ្យធ្លាក់ក្នុងភាពក្រីក្រហើយគ្រប់អ្នកជំនាញសេដ្ឋកិច្ចសុទ្ធតែបានជំរុញតាំងតែពីជាច្រើនខែមកហើយរដ្ឋាភិបាលត្រូវអនុវត្តផែនការសង្គ្រោះថ្មីទៀតពីព្រោះប្រទេសកំពុងតែប្រឈមនឹងរលករាតត្បាត កូវីដ-19 ប្រជាពលរដ្ឋថ្មីថ្មីណាភិរិយអរគុណអៀងសុកមិញសម្រាប់បទអន្តរកម្មនៃរីត្រីនេះវិទ្យុបារាំងអន្តរជាតិ AFE កៅសពីមេហ្គាហឺតនៅភ្នំពេញនិងសៀមរាបកៅសបួនជីប្រាំមេហ្គាហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុស្ដាប់វិទ្យុបារាំង RFE ប្រភពព័ត៌មានមិនអាចខ្វះបានបទយូហ្គា
ការឆ្លងចូលសហគមន៍បង្ខំឲ្យពលរដ្ឋមួយចំនួនផ្លាស់ប្តូររបៀបរស់នៅតាមបែបកន្លងថ្មីដែលមានដូចជាការរស់នៅស្អាតពាក់ម៉ាស់នៅពេលចាំបាច់និងផ្លាស់ប្តូររបៀបទំនាក់ទំនងសង្គមចំនួនដោយបច្ចេកវិទ្យានិងការរក្សាគម្លាតសុវត្ថិភាពជាដើមស្របពេលដែលអ្នកខ្លះសម្របខ្លួនទៅនឹងការរស់នៅបែបកន្លងថ្មីនេះតែមួយចំនួនទៀតយល់ថាការរស់នៅបែបកន្លងថ្មីនេះមានលក្ខណៈស្មុគស្មាញនិងពិបាកសម្រាប់ពួកគេ យើងស្ដាប់សេចក្តីរាយការណ៍របស់អោស្រីពេជ្រអានឹងកន្លងថ្មីបើសិនណាអានឹងគឺរឿងក្រសួងសុខាភិបាលដែលលោកអឹមពីវនីវាយើងក្នុងការរស់នៅស្អាតអត់ស្អាតហើយនឹងហូបស្អាតហ្នឹងហើយវាជួយបង្ការជំងឺកូវីដដែរដូចជាបើសិនណាយើងពាក់ម៉ាស់វាមិនជួយបានទាំងអស់មែនក៏ប៉ុន្តែវាជួយបានច្រើនភាគរយហើយមួយទៀតគឺការលាងដៃជាមួយអាល់កុលឬក៏ទឹកសាប៊ូតាមមកគឺតាសំខាន់គឺបរិស្ថានជុំវិញខ្លួនយើងហ្នឹងមកគឺ ការពារកុំឲ្យកូវីដនឹងវាឆ្លងត្រូវយើងការពារខ្លួនយើងទៅណាមកណាយើងត្រូវពាក់ម៉ាស់ហើយសារអនាម័យបានងាកទឹកអកុលចែលហ្នឹងទ្រាប់ខ្ញុំតាំងពីកើតពីដំបូងមកខ្ញុំពាក់ដល់យប់ទៀតមិនមែនតែពាក់ថ្ងៃនឹងពាក់យប់ទៀតពេលតាពេលតាវិញយើងសាប៊ូនៅផ្សារអញ្ចឹងយើងលាងអកុលនេះដល់ឆ្លោកដៃអស់ហើយបាញ់អកុល ให้จบเรียบเสร็จเลยไงบ้านจบเรียบจ้าเปียกตังเกตังยมตังเนี่ยติ้งตังเนี่ยลวกเปียกตังอ๋อพร้อมใครไปดาวไปเอ้ยจังยืงเนี่ยโหซีดอกเปิลจังต้องใครดัดหมดได้เอ้ยจังนะสปีดหมดมาเย็นอัดได้ถ้ายืงคนเปียกมาเปียกมาถึงทอมนาคาเปียได้เฮ้ยแต่ดอกเปียเลยยืงถือเปียมาเลี้ยงได้เลยไอ้ทับประมอลได้เติมบันเจงจะน่าดึกมุนจังก็นะจียืนเปียมาเลี้ยงได้หนึ่งใบอักกอลบันยังมือเปรย์ให้ เราสวดให้ตุ้มเลี้ยงยืมเอาเป็นตุ้มเลี้ยงไม่ยืมสุดแต่บ้านนั่นเป็นยืมยืมอัดบ้านนอนเชิงนอนโจเอาคีที่เชิงจังเลยนะให้เนี่ยตะกอดโจมากอดเมียนมายืมใบหนักกอดแล้วกอดเต้บ้านไหนนี่ชิกาเลิกลางระบบประชีพประตูเต้รู้เนื้อดมบอลตีประจุมจนมวยกันไล่ขนงขาดกันดาล ตั้งแต่นังการเลือกล้างปีการอนุวัตนังปฏิบัติเอริยาบทรุ่นเนื้อแบบกลนลงทำไมนี่ได้พวกเกี่ยวกับการเลือกล้างได้ท่าการรุ่นเนื้อแบบนี้คือมีแหละขณะสมกสมานนังปีบะสำหรับผู้เกี่ยวไปอ่านแปลงคลาสดอกห้ามคลาสไปทำเปย์หมอนดอกเปย์ทาเปย์ดอกเปย์อ่านเนื้อเยอะดอกมาจังดอกคลาสนั้น ការផ្លាស់ប្តូរទម្លាប់រស់នៅបែបគន្លងថ្មីនេះអ្នកស្រីលីហឹមជាស្ត្រីមេផ្ទះក៏បានសម្ដែងការព្រួយបារម្ភដែរថាឪពុកម្ដាយចាស់ជរារបស់លោកស្រីមានបញ្ហានឹងផ្លូវដង្ហើមប៉ុន្តែលោកទាំងពីរត្រូវបង្ខំចិត្តពាក់ម៉ាស់ជាប្រចាំពីព្រោះកូនៗនិងប្តីលោកស្រីមានភារកិច្ចចេញទៅក្រៅផ្ទះនៅក្នុងបរិបទកូវីដ-19ឆ្លងចូលក្នុងសហគមន៍នេះ บ้าบ้าทอปทอปจังเป๊ะเนี่ยทอปทอปได้นะคำจัดเบอร์มันเป๊ะวิชลองดังไหมเจ้าเนี่ยเจ้าจะกาเปียดังไหมตั้งอยู่เมียนอยู่บอลมวยตะลือการเรียนภาษาการเรียนในตาปตอเรียนออนไลน์จังเทียบคนเพียบบอสซ์อ่านมันแผลจ่อตัวทายยืมหัวเราะจังเทียนเลย นั่นสลายจังบัดนั้นยังมีจมูกก็ยังประบาดนักน้องการสู้ผู้ได้โจทย์ที่หอดยังเรียนออนไลน์จังอันนั้นก็ยังในตัวบ้านนักน้องการสู้ผู้ก่อนไปคลาสยังก็มีการเอียนเข้ามาเฉยนะเฉยนั่นแต่เติมมวยออนไลน์เงินพอทางการเรียนออนไลน์จังบัดประสบเพียบไอ้เมียนจะทำสามสับต่อสายสับเพียรอยหรือก็นักเก็ตสมัยนักเก็ตได้กดปากกายอย่างที่กดจับบานคลังก็มันได้สักนี่สาวอีสาวหรือก็อัดระดับเพียบผู้ก่อรับไอ้ทำเถอะบ้านนี่แต่ลืมนะ สรอเปลจมูกคณีนี้ได้ปูรัดคลาเข้าบ้านบรรโตเลือดลางได้แท้นั่งไอ้เปิดโตเปิดโตจ้ะตัวอัดโควิดก็เลี้ยงนายนั่งจะบูด้ะปลาไตรปลาไอ้ยังนะเชียมแปะมาอย่างก็เลี้ยงนายอะกอลให้ดาเกิมเลียดช่างไอ้ปีคณีมาหมายปีหมายจังอ่ะปลาเปียระเบยไงอ๋อไอ้จังเต้า อาการรู้ในบางทำไมยังเวียตื่นเวียทำเท้าตื่นขบสมัยกาเลยเวียตั้งเป็นเลี้ยงได้ตั้งมีการรู้ในสะอาดพักสะอาดขบสะอาดมันทำตาการปีหนึ่งโควิดได้ปะตาอาจการมีโรคเซ็งเซ็งบางเดือนเป็นบาดตรีไอแต่เวียในหรือได้หรือในหรือล้วนเยอะนั้น
chậm nâng tới coi nhâm nơi tập bẹt đôi khách tân mà nói dân tập bẹt mà chân tới mất mình thằng covid chân ở hói dương ơi chụp đài thay dương bẹt tới nằm bay ca phía sau cục hiệp dương đây hơi dương chi tam lần miên đây hơi đây ấy dương bọn miên ca đi thằng thôi mà đá tại vì đây hơi tới dương chặt đài mà chậm o tới thay bằng nhà hàng sau cục hiệp dương thong thả ra sau cục hiệp dương thong á mình chân mình thằng từ mấy covid chẳng hai dương bẹt đó là bị bắt từ bên tây dương thuộc bẹt ở tây dương này người ta bẹt cà phê nằm bay sập hết dương quan nếu chia ra máy tu tây thì ngoài ngày và xin dương tập can với cho ban là ó sập hết dương có lo và dương tập can với ban tích sập hết dương tới mức có viên đường ban mấy đấy vì ai đang viên thay chừng người xem xem vì thay dương đi miền paul park qua sập hết xem tương tư vì miền ấy nung mà bay mà bay mà nẹt cho nên là phải dùng ngư dương mệnh đằng kia. Ri ai nẹt lụa đồ mà nẹt nơi khnông xa nơi khnông khạch gần đá của ba lưng làng đại thà. Anh đang đi tha chăm mơ vì đo mạ ca năng dần. Bởi vì chọc hai dương ai chụp lên ta chân tới năng. Bởi vì ơi mà dương ở sơ mẹ nà mai chân là tùm covid năng chập đam nẹp nẹp mẹ nà mai chân khúc ní á. Vì đi tha vì thôn thọp bê nhá thọp dương vì lỡ đọp bê dương phơi giống như thôn thọp đáy năng á. Đi thay chụp mẹp dương nè, ọt miên chụp ngư miên ấy, vì ọt ấy nè khá miên chụp ngư bẹt mặt tới thọp thọp ấy dẫn á. Xôm rùm lực tha, tam rời dạ ca thay anh xa bị xét tới căn bộ chế bộ rốt nơi Campuchia nơi sắp đá ní. Luôn nơi dự đoàn mân trời hôn sáng bàn cụ bằng chế, thà ca chlông rìa đa chụp ngư COVID-19 trên bì bật tạ ca xã hạ cô mập hơi bàm bây với chế ca. Cứ Campuchia ai cực cường bàn, bần tay nơi mân tôn ai bộ ca bật bằng chọc bàn tiếng sông nơi lại tì. ពលរដ្ឋគ្រប់គ្នាគប្បីបន្តរស់នៅតាមគន្លងថ្មីនេះនឹងបើទោះបីជាជំងឺ COVID-19 សាបរលាបចេញពីកម្ពុជាក៏ដោយពីព្រោះការរស់នៅបែបថ្មីនេះគឺមិនត្រឹមតែការពារគ្រប់គ្នាពីជំងឺ COVID-19 នោះទេតែវាក៏នឹងជួយឲ្យមនុស្សចាកឆ្ងាយពីជំងឺដែលបង្កដោយមេរោគផ្សេងផ្សេងផងដែរវិទ្យុបារាំង AFE ផ្សាយជាភាសាខ្មែរពីម៉ោង7ដល់ម៉ោង8យប់ភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ភ្លឺស្ដាប់វិទ្យុបារាំង AFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់រៀនភាសាបារាំងនីតិរៀនភាសាបារាំងរបស់យើងនាសប្ដាហ៍នេះរៀបចំជូនដោយគូចគុណធីរ៉ាសូមអញ្ជើញស្ដាប់ដូចតទៅaffaire du coffret 29e ខ្ញុំបានស្ដាប់មកដល់វគ្គចុងក្រោយនៃខ្សែអាត់សម្លេងរបស់នាងណាតយ៉ាហើយអញ្ចឹងស្ដាប់វគ្គចុងបញ្ចប់នេះមើលតើវាមានចម្លើយស្ដីពីការសង្ស័យរបស់ខ្ញុំឬទេ Ma dernière soirée avec Lucas Dernière soirée អូត្រូវហើយជារាត្រីចុងក្រោយជាមួយខ្ញុំវគ្គចុងក្រោយខ្សែអាត់សម្លេងបានចាប់ដើមនិងបានបញ្ចប់ទៅដោយមានវត្តមានខ្ញុំជានិច្ចអាយអុយ Quelle poésie Paris la nuit Oh oh C'est bien la dame c'est pas le fiancé Qu'est-ce que vous faites là vous Attention Lucas ne bouge pas Ça va? C'est ma tête. Oh, il m'a pas. C'est ta tête? Ça y est? C'est ma tête? Mais le hình chè, j'ai cru ça mouille. Que nous avons tout cru ça mouille. Ah, ta sân bạc nhom đang muốn. Cứ nợ bên nous hơi. Đại khi nhom mặt mặt bóng ở đường linh, nếu ca trong trang đồ bọc nhom. Lucas, ne bouge pas. Ça va? C'est ma tête. Oh, il m'a pas. C'est ta tête? នៅ bouche pas មើលគឺធ្ងន់ធ្ងរណាស់នាងហាក់ដូចជាព្រួយបារម្ភកំរើកមើលគឺអាចជាអូបាទជាអញ្ញាបញ្ជានាងណានយ៉ាបានប្រាប់ខ្ញុំកុំឲ្យកំរើកចុងបញ្ចប់មានការបកស្រាយហើយខ្ញុំបានបាត់បង់ការចងចាំនាពេលគ្រោះថ្នាក់នោះគួរចម្លែកណាស់
Nhưng nàng giá nâng cái nhóm mới tới đôi trẻ trâu khả nha đó lại. Hai chốt thầm lên chọc một trẻ mùi nút. Thôi ở cái nhóm nâng khớ nhỏ vầy mùi. Ok, trâu từ mưa sẵn thả kia thầm mây đọc nhóm. Là bà sĩ tì à, rốt lương cọng đây. Xài tiếp làm bầy. Et je suis clochard. Hein? T'as dit Giratita? N'y a somptien de Knong Rout Plung Kram Blake Saiti Dopi Desko Ninanja. Une petite pièce pour vous, c'est pas grand chose, mais pour moi, c'est que du bonheur. Je m'appelle Gérard et je suis clochard. J'ai quoi de mon temps, Mieta? J'ai pas de mal à lui car j'ai un ninja. Tenez. Merci. Oh, monsieur! Alors, ça va la tête? Hein? La tête? Gérard. Ne partez pas, Nadia. Non. Je ne dis rien au fiancé. Moi, bye. Ni à somptien de Knong Rupin Kram Day, Gérard n'a pas de clown de Chom Tirai. Alors, ça va la tête. Attention! Pena, somptien de Kélu Pijongaini, qui est somptien Gérard, quoi qu'il n'y a pas de clown de Knong Rupin Kram Day. Je ne dis rien au fiancé. T'as quoi de ban de clown de Knong? Ne rien. Quát mà này dễ dàng vậy thằng ớt thật càng cú đần đần. Thật càng lưu giống chía. Thật càng khí nhóm. Giờ ra ní còn miên ca sầm ngạc cho mùi nhìn nàn giá đại rứ. Tại tệ tôn tờ nâng rương ở vậy tớ nào. À suivre. Lúc này sạp chỉ tìm mẹ trái cảm vị thị bộ đồ miên ở rìa bê mùi màu rồi bộ vật chụp bà ràng ổn trả chiết nì rì trái ní chất chiên mộc đo tì bần chọp hai bần tay môn nâng bần chọp khí nhóm xôm xông khai chun bộ đồ miên xùm rạp rì trái ní làng vinh. Club Nekasat Campuchia nơi tháng ngày tì đọc rạm buôn thân nụ nụy bàn riêng trọng về tì ca này bồn dụ lược tì đọc rạm bí. Sẽ đây bì xa bồ đồ miến nơi khăn ông bà rì bọt trong người riêng bạc sạc có nâng bồ đồ miến khai khai. Nơi khăn ông ở cả nụ, bà thiên Club Nekasat Campuchia lược làng thá tù bày chỉ miến cả này bật bà tế rưu bật phá nạch nà mùi nơi tì cỡng đòi xa COVID đọc rạm buôn cỡ đói. Nẹ xa bồ đồ miến trời thì nê thá, xong nay ai ạc kê rõ tà tuôn xa hạ rõ đàm rích bà chăm nè Campuchia lô Patrick Murphy nâng ọp bà kà rây rong tà tuôn bần tốc kà rây gia lai lật thị bà chia tà bà tay sạch thị mà nút nâng kà nghĩa rà bọc rõ xuông kà bà rõ tê xa hạ rõ đàm rích bàn chua bì phía xa chìa mùi đầm nàng ong kà sông cung xì vớ mùi chùm nút nè Campuchia chùm nút bà thư la kà bì thang ngay sọc mà sâl mây ní thư la nè khnông pê đà krom ong kà sông cung xì vớ chùm nút nha sập bấy cường nâng bà rụp tị vi sạch thị mà nút ong trạ chiết nơi thang ngay tì mập hay thân nút xạch ní. ประมุกกาตูจันลูกวางยีบานทลายเทเนียในทางไงสกตีดับรำใบธนูมาซาลเมงท้าจันบานเตรียมคลูนรูจิสระดับใบสหกาจะมวยประเทียนเนียทบไดอัมเรกเติบจอบชนาวทมัยลูกโจใบดันในลือสำนอมเรื่องอาติพิบจิตรานตายลูกวางยีบานประมีนตกจิมุนปีกาปราในโยบายประช่างจันจิตทมัยโดยได้ประเทียนเนียทบไดอัมเรกจิตพอดอันนัดลูกโดนาทรัมบานอันเดอร์วอร์ด การทลายระบบประมุขการตูดเช่นบานทั่วหลังเนื้อขนมบอดอันตรากุมตามออนไลน์ในกิจประชุมระบบเอเชียโซซายที่เรียบจอมเนื้อขนมติกรงนิวยอร์กสหรัฐอเมริกา เนื้อทั้งไงสกตีดับประมาณใบธนูมาซาลเมงกรมองค์การกราวด์ทาปิบาบานสับสายระบายการมุ้ยโดยบริหารตะลือำเภอหังซาประช่างชนันตาประเวศเนื้อตามปรุงตานสหพิบรบ เนี่ยได้ประดุยประดามกับนัดอาเมียนกาเซอร์บังเกตหรือเรื่องราวมวยนี้คือกรมเนชเวนิยมจุลเนคหนองสหพิบรบเนคหนองระบายกากรรมราวมวยปอนปรามรอยตุ่มปัวได้ทื่อล่างได้ไปไอหรือสะใสจิตปรามบุญรอยเนี้ยหนึ่งเมียนจำลองจึงเสียเพิกไม้ได้ปีการุ่นจรานกรมองกากราวัฐาปิบาลบานเลือกลาปีการปราดำบงหนึ่งกาปราสัจกาดำใบวีประหาทื่อบาบโดยชนันตาประเวศเนตามปรุงดานประเทศอรบมวยจำนวนกาปิชนะปีปอนดอกปรามปี ลูกในสตาร์ชิตีเมตรัยการวิธีโปรดมิ้นระยะเปลี่ยนมวยเมาส์ระบบวัชุบารังอันตรายชีดนิริตรัยนี้บานชินมกดอลตีบรรจบหายขยมบาดสมทลายยมนอกุลจมปูการตามดันสตาร์ประบอออกลูกในนิ้งเนื้อการวิธีโปรดมิ้นระบบยิงต่างปีดามระหุดดอลจอบออกกุลดาราวัดได้บานช่วยบัญชีภายในปัจจัยกติเนื้อปีนี้ขยมบาดซึ่งไปเรียกพร้อมเตียงสหการัยเตียงอ้อในวัชุบารังอันตรายชีดสมออกกุลสมจุมเรียบลี